ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាននៅថ្ងៃទី31ខែឧសភាចុងខែតែម្ដងតកតងជាមួយនឹងព័ត៌មានជំវិញនឹងតម្លៃមាសមានការប្រែប្រួលហើយក៏មានការបញ្ចប់នៃការប្រជុំនៃរបាលបំណុលដែរតម្លៃមាសគឺ$238នៅក្នុងមួយជីបើយើងគិតទៅគឺឡើង$20ជាងនៅក្នុងមួយតម្លឹងត្រឹមតែយកមិញទេវាកើនឡើងរហូតដល់$1959.20 សេននៅក្នុងមួយអោនហើយតម្លៃតម្លឹងគឺ$2380.97 សេននៅក្នុងមួយតម្លឹងតែទៅជាមួយនឹងតម្លៃមាសថ្ងៃនេះយើងឃើញថាចលនារបស់វាក៏កំពុងតែមានការកើនឡើងបន្ថែមទៀតដែរបើយើងក៏លេចមើលទៅលើរបាយការណ៍ពីម្សិលតទៅជាមួយរបាយការណ៍ US Consumer Confidential Actual នោះយើងឃើញថាមានភាពល្អប្រសើរទេមានថាទិន្នន័យសហរដ្ឋអាមេរិកនៅតែល្អប្រសើរទេប៉ុន្តែអ្វីដែលមិនល្អប្រសើរនោះគឺការបញ្ចប់នៃការចរចារបស់លោក Biden និងលោក Kevin McCarthy យើងអាចនិយាយថាគណៈបកទាំងពីរនេះគឺរកផលល្អរៀងៗខ្លួនគឺបានសម្រេចមិនមានការតម្លើងរបាលបំណុលទេរហូតដល់ឆ្នាំ2025យើងប្រកាសជានឹងឃើញម្សិលមិញមានការវិភាគច្រើនថាគេនឹងប្រកាសជាឃើញអ្នកនយោបាយម្នាក់ៗនាំគ្នាផ្ទះដៃអបអរសាទរចំពោះអាការសម្រេចចិត្តរបស់ខ្លួនហ្នឹងពីព្រោះវាមិនផ្ដល់នៅផលលំបាកទៅដល់ថ្ងៃក្រោយហើយគណៈបកដែលកំពុងតែការអំណាចនឹងព្យាយាមដោះស្រាយនៅបញ្ហារបស់ខ្លួនតែទៅជាមួយនឹងការបិទនៃការតម្លើងនៃរបាលបំណុលនេះគឺមានការកាត់ចំណាយមួយចំនួនប៉ុន្តែមិនមែនកាត់ចំណាយសំខាន់ទេអ្វីដែលយើងឃើញកាត់ខ្លាំងជាងគេគឺកាត់ iOS គឺកាត់នៅចំណូលសេវាកម្មនៅខាងក្នុងស្រុករបស់ខ្លួននឹងការចំណាយរបស់វាប្រមាណជា80លាននៅក្នុងមួយឆ្នាំក្រៅពីហ្នឹងគឺបញ្ចប់នៅកម្ចីឲ្យសិស្សខ្ចីតែទៅជាមួយនឹងការសិក្សាហើយអ្វីផ្សេងទៀតគឺគ្រាន់តែជាការពិនិត្យទៅលើការចំណាយទេការចំណាយរបស់រដ្ឋាភិបាលទេអ្វីដែលយើងអាចនឹងឃើញនៅក្នុងកំឡុងពេលនេះគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងបោះពុកម្លុយបន្ថែមចូលទៅក្នុងប័ណ្ណបំណុលដើម្បីទូទាត់សងនៅការចម្ពាក់របស់ខ្លួនហើយនឹងគោលនយោបាយផ្សេងទៀតប៉ុន្តែបច្ចុប្បន្ននេះគឺម្នាក់កំពុងតែព្យាយាមមើលនៅសកម្មភាពរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកតែម្ដងដែលគេរំពឹងថានឹងមានការកាត់បន្ថយការចំណាយរបស់ Fed រហូតដល់ 15% ដែលកំពុងតែប្រយុទ្ធប្រឆាំងជាមួយនឹងអតិផរណាប៉ុន្តែដូចដែលយើងបញ្ជាក់អញ្ចឹងបងប្អូនក្នុងមួយរយៈនេះដោយសារតែទិន្នន័យនៃសភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកល្អទើបមិនមានការកញ្ជ្រោលខ្លាំងចំពោះបញ្ហាទាំងអស់នេះកើតឡើង Well, the debt limit agreement forged by President Biden and House Speaker Kevin McCarthy faces a crucial week, and if this deal does reach the finish line, it may serve as a precedent here for the debt ceiling process. With more on this, Yahoo Finance's Rick Newman. And Rick, what do you mean about that, just in terms of what this could mean going forward? Well, for debt ceiling geeks, one of the interesting elements of this deal is that it does not actually raise the borrowing limit, which is what we basically has been the custom. What it does instead is it just suspends the debt ceiling. So what Congress typically does is they actually add dollars to the borrowing limit, so it goes up by another $1 trillion or another 1.5 or 2 trillion or whatever the number is. That is not what's happening this time. They're actually using a point in time. So they're saying we are suspending the debt ceiling. In other words, there is no ceiling whatsoever until January 1, 2025. And the point of that, obviously, is to get past the 2024 elections and then kick it into 2025. But what I see there is a big opening, because if you can just suspend the debt ceiling, then you can just repeal it altogether. So if Congress can say, we're going to suspend it for a little while, my contention, and there are many analysts who feel this way, is why don't you suspend it forever? Just get rid of the whole stupid thing so that we wouldn't have any more debt ceiling showdowns, which have become self-defeating in their own right. I mean, we've talked on this show many times. We've seen an increase in short-term borrowing costs for the United States because of the very showdown that we saw this week. So the thing itself, the debt ceiling itself, has actually driven up borrowing costs for the government, when what they're trying to do, theoretically, is address this national debt. They're actually making it worse. So it has become, it is completely self-defeating at this point. It serves no useful purpose. There are many analysts I've written about this who will tell you this. We should just get rid of it, and maybe, if we're lucky, that's what Congress will do in 2025. Yeah, a number of economists are saying that we should get rid of this. Rick, what do you think about this deal right now, the fact that it would extend beyond the 2024 election? Just how significant that is for the White House, is it?
this whole thing is small potatoes, this deal. So, you're going to hear the politicians congratulating themselves. We made a deal. It was tough, but we did what needed to be done. They could have just raised the debt ceiling without any of this. So, to get a little bit into the details, it's going to freeze spending for only 15% of the federal budget. So 85% of the whole federal budget is exempt from this deal. And they did absolutely nothing to address the real problems, which are mostly it's healthcare costs, but it's also Social Security. The three big programs are Social Security, Medicare, and Medicaid, almost untouched. Social Security and the other one completely untouched. And some of these so-called budget cuts are sort of like handshake agreements. They call them side deals that may not actually be in the legislation. And it's like this is a suggestion, which we might cut this in the future, which means guess what? Ain't ever going to happen. So, okay, we're going to get a little bit of spending cuts, but it's not going to add up to much. And then what the Congress is going to do in the future is they're just going to overrule a lot of this through future legislation. Why do we do this? Why do we do this? It's all avoidable. It's so Hopefully stupid. they're listening to us and they'll be able to suspend it for the foreseeable future. Right, Rick Newman, great stuff. Thanks so much. អ្វីដែលបងប្អូនបានស្ដាប់បាញ់នេះគឺជាបទវិភាគរបស់ Yahoo Financial ហើយក៏គេបាននិយាយអំពីបំណុលដែរដែលរក្សាត្រឹមតែ 1.31 trillion ហ្នឹងគឺរក្សាដដែលទេមិនមានការប្រែប្រួលទេដូចខ្ញុំជំរាបអញ្ចឹងគឺជាគោលនយោបាយនៃរដ្ឋាភិបាលឬក៏អ្នកដែលគេហៅថានយោបាយនៅក្នុងស្រុករបស់គេក៏មានការបង្កប់ការភ័យខ្លាចដែរប៉ុន្តែពុះអ្វីដែលគេព្យាយាមមើលបច្ចុប្បន្នទៀតណាសម្រាប់ investor គឺទៅលើសកម្មភាពរបស់ Fed តើ Fed នឹងមានឥទ្ធិពលបែបណាក្នុងការកាត់បន្ថយអតិផរណាការមិនដំឡើងរបាំបំណុលរបស់សហរដ្ឋអាមេរិកត្រូវបាននយោបាយទាំងពីរគាត់និយាយថាគឺដើម្បីបញ្ជៀសនៅហានិភ័យតកតងជាមួយនឹងភាពខុសក្នុងការបង្កឲ្យមានស្ថានភាពពិបាកមួយទៅលើផ្នែកហិរញ្ញវត្ថុអញ្ចឹងអ្វីដែលរដ្ឋាភិបាលព្យាយាមធ្វើនោះគឺការកាត់បន្ថយចំណាយច្រើនជាងការដំឡើងរបាំបំណុលនៅក្នុងនោះយើងនឹងឃើញនៅការបញ្ជាពីអ្នកស្រីយឡែនក៏បាននិយាយថាថ្ងៃទី5នេះគឺមិនមានទូទាត់សងសាច់ប្រាក់ទេអញ្ចឹងតំណងជានឹងមានគោលនយោបាយថ្មីកើតឡើងដែលយើងអត់ទាន់ដឹងសូម្បីតែនៅក្នុងព័ត៌មានបរទេសក៏គេអត់ទាន់និយាយដែរបោះលុយសងគេឬក៏យកអ្វីទៅសងគេយើងអត់ទាន់ច្បាស់ទេយើងចាំមើលទាំងអស់គ្នាតែស្ថានភាពនេះគឺពិបាកក្នុងការវិតម្លៃដោយថា2ខែនេះគឺជាខែវេលាដែលមានធ្លាក់ចុះវាស្របជាមួយនឹងស្ថានភាពរបាយការណ៍ទិន្នន័យរបស់សេដ្ឋកិច្ចសហរដ្ឋអាមេរិកក៏វាល្អប្រសើរដែរប៉ុន្តែអ្វីដែលយើងរំពឹងដូចខ្ញុំជំរាបបងប្អូនអញ្ចឹងដែលមានការយោគយល់តាក់ទងជាមួយនឹងរបាំបំណុលបន្ថែមយើងឃើញតម្លៃមាសវាធ្លាក់ទៅទៀតប៉ុន្តែឥឡូវបច្ចុប្បន្នគឺវាអត់កើតឡើងទេអញ្ចឹងអ្វីយើងរងចាំមើលព្យាយាមមើលព័ត៌មានបន្ថែមក្រោយពីការសម្រេចរបស់គេហើយខ្ញុំជឿជាក់ថាមាសអាចនឹងឡើងថ្លៃច្រើនតែមិនមែនជាការឡើងថ្លៃគំហុកទេវាស្ថិតនៅក្នុងតម្លៃឡើងចុះនៅឡើយទេហើយបើសិនបើក្នុងស្ថានភាពណាមួយនៅក្នុងទិន្នន័យសេដ្ឋកិច្ចដែលបញ្ចេញក្រោយនៅថ្ងៃពហុថ្ងៃសុក្របន្តទៀតនេះវាល្អណាស់យើងឃើញថាមាសក៏វាមិនមានថាអត្រានៃការឡើងរបស់វាក៏មិនខ្លាំងហើយក៏មិនមែនមានថាមានអត្រាចុះដែរពីព្រោះយើងនិយាយចឹងវាគឺជាពេលវេលាដែលមានធ្លាក់ចុះហើយយើងក៏នឹងឃើញការដំឡើងអត្រាការប៉ាត់របស់ Fed នៅខែក្រោយដូចគ្នាដែរសិតតែធ្វើឲ្យតម្លៃមាសធ្លាក់ចុះយើងចាំមើលទាំងអស់គ្នាតើមានព័ត៌មានណាបន្ថែមទៀតដើម្បីជួយតម្លៃមាសឲ្យធ្លាក់ចុះហើយជាទូទៅខ្ញុំបានតែមាសឡើងតែប៉ុន្តែយើងត្រូវការពេលវេលាដើម្បីទិញមាសបាទសូមអរគុណសម្រាប់បងប្អូនដែលតាមដាននៅមានព័ត៌មានបន្ថែមនៅម៉ោងទី2យើងនឹងបូកចូលសម្រាប់បងប្អូនទាំងអស់គ្នាសូមអរគុណសូមជម្រាបលា